បាទជំរាបសួរលោកពូបាទបាទជំរាបសួរបាទលោកពូខ្ញុំទូរស័ព្ទពីស្ថានីយ៍វិទ្យុបាទសារិកានៅក្នុងកម្មវិធីពន្លឺសុខភាពហើយខ្ញុំបាទក៏សូមការអនុញ្ញាតសម្ភាសពីលោកពូផ្ទាល់បាទតកតងបញ្ហាសុខភាពណាបាទតាលោកពូជាអតិថិជនរបស់ខ្ញុំបាទមិនអញ្ចឹងលោកណាបាទបាទជាដំបូងនេះចង់សងសួរលោកពូបន្តិចលោកពូជើញនៅតាណាដែរហើយឈ្មោះអីដែរបងបាទខ្ញុំបាទឈ្មោះច័ន្ទផានីនៅភូមិបៃរាំងសង្កាត់កំពង់សំណាញ់បាទក្រុងតាខ្មៅខេត្តកណ្ដាលអូលោកពូច័ន្ទរានីណាបាទអញ្ចឹងច័ន្ទផានីច័ន្ទផានីពូណាបាទបាទអូបាទឲ្យពូនៅតាខ្មៅបាទនៅតាខ្មៅអូអីបញ្ហាសុខភាពពូកន្លងមកមានបញ្ហាអីដែលជាបញ្ហាចោតខ្លាំងណាអូរឿងខ្ញុំជឿនឹងវិញជឿនឹងច្រើនពេកហើយទៅគ្រប់កន្លែងអស់ហ្នឹងប៉ុន្តែសំខាន់ជាងគេគឺដូចជាមនឹងហ្មងអូអញ្ចឹងអញ្ចឹងឈឺហ្នឹងវាច្រើនយូរមែនទែនពូគ្រប់បាទច្រើនហ្នឹងវាគ្រប់តែមុខបាទអឺឥឡូវវាក្រោយមកវានៅដូចជាមហ្នឹងវាមិនបានអញ្ចឹងលើឈាមអញ្ចឹងលើឈាមហ្នឹងខ្លាំងដែរឬក៏មិនបានលើឈាមនឹងខ្លាំងហ្មងនឹងយើងចាំខ្ញុំទៅឡានតាមផ្លូវទៅដេកដល់កាអង្គុយអត់កើតនឹងដេកក្នុងឡានឡានទៅដេកតាមឡានហ្មងរកដេកខ្ញុំគេមកពុកក្រោយនឹងដេកហ្មងអូបើយើងអង្គុយវាជាឡើងឈាមមកដេកបានអាចទៅរួចអត់អីអញ្ចឹងអូអញ្ចឹងធ្ងន់បាទនៃកម្រិតនៃការលើសហ្នឹងគឺថាធ្ងន់អញ្ចឹងបាទធ្ងន់ទៅនៅពេទ្យអស់ហើយបើពេលណាទៅពេទ្យបានតាមមកពេលដូចឆ្នាំអីចឹងទៅអត់បានបាទហើយចង់សួរចង់សួរពូថែមថាចុះជំងឺហ្នឹងពូកើតមកយូរដែរហើយឬក៏ក្នុងរយៈពេលខ្លីទេបាទជំងឺហ្នឹងកើតយូរដែរហើយតែមុនដំបូងខ្ញុំចិត្តប្រើឆ្នាំពេទ្យមកក្រមមកក្រត់ចឹងណាបាទបាទថ្ងៃព្រឹកឡើងមកក្រត់ថ្ងៃព្រឹកឡើងមកក្រមមុនមកអត់អីទេទៅអត់ឡើងទេបាទដល់យូរលេតទៅឡើងបាត់នៅតម្លៃទៀតដូចថានឹងមិនអូបាទហើយចុះក្នុងការតរសេវាផ្នែកខាងពេទ្យហ្នឹងពូបានជើញទៅដល់ណាដែរច្រើនណាស់ច្រើនកន្លែងដែរឬក៏មិនដែរពេទ្យហ្នឹងបើទៅរឿងជំងឺលើឈាមហ្នឹងខ្ញុំទៅតែពេទ្យពេញទៅតែពេទ្យជំនឿពេទ្យអីចឹងណាបាទបាទពេទ្យនៅក្នុងពេញហ្នឹងប៉ុនបានឯកជនណាបានត្រូវមកទុបមកទុបអញ្ចឹងណាបានមកទុបមកទុបដល់ពេលណាយើងដេញទៅវាមួយរយៈអញ្ចឹងអត់អីដល់យូរយូរវាអាចអាចទៀតណាយើងលេខហ្នឹងនៅវាមិនចុះទេជួនកាលមុនមកឲ្យលេខតែមកក្របព្រឹកទេដល់យូរលេខវិញទៀតបានទុបបានយូរយូរលេខវិញទៀតក៏អាចចុះដល់យកក្រូចឆ្មាមកញីឬមួយក៏យើងឥឡូវដូចថាផឹកទឹកក្រូចឆ្មាអញ្ចឹងណាទឹកគុំក្រូចឆ្មាអញ្ចឹងទៅក្តៅអញ្ចឹងទៅយើងបានមិនទៅមិនទាន់ថាការមិនបាត់ដូចឥឡូវទេបាទបាទបាទអូហើយចុះបើនៅពេលដែលវាលឹះខ្លាំងអញ្ចឹងទៅពូក៏ផ្នែកខាងវិទ្យាសាស្ត្រពេទ្យហ្នឹងក៏ច្រើនកន្លែងហើយទីបំផុតហ្នឹងបានមកជួបជាមួយនឹងក្រុមហ៊ុន EBC ហើយតាមរយៈអីពូដែលជួបជាមួយក្រុមហ៊ុន EBC បាទខ្ញុំស្ដាប់រយោខ្ញុំអ្នកស្ដាប់ហ្មងអពុះកម្មវិធីសុខភាពរបស់យើងជានឹងចំណាស់ដែរហើយយើងស្រាវជ្រាវសុខភាពថាក្រុមហ៊ុនណាដែលអាចមានប្រសិទ្ធភាពជាងដូចអូហើយចាប់ជាប់ទៅគឺ EBC ហ្នឹងគឺក្រុមហ៊ុនហ្នឹងវាគួរសមមែនទែនដូចថាអាចជួយជីវិតខ្ញុំបានរស់បានប៉ុណ្ណឹងបាទពូបាទហើយអញ្ចឹងពូស្ដាប់វិទ្យុណាហើយដល់ស្ដាប់ទៅចំណាប់អារម្មណ៍មក EBC ត្មងហើយក៏មានទៅណាសិននេះមានទៅឯណាផ្សេងសិនមើលទៅទៅដែរហ្នឹងទៅទូកឡើងប៉ុន្តែយើងនៅថាវាមិនកប់ដូច EBC EBC ដែរទៅដូចអូបាទបាទដូចរៀងចាក់កប់ដូចថាវាជាតែរៀងបាទត្រួតតិចម្ដងតិចម្ដងទៅទល់រហូតដល់ឥឡូវហ្នឹងអាចបាន 100% ហ្មងដូចជាមួយជំនា 100% មែនបាទបាទជាក់ស្ដែងអញ្ចឹងមកអូបាទបាទអញ្ចឹងបានន័យថាធ្លាប់ទៅផ្នែកអាហារបំពន់ផ្សេងផ្សេងដែរប៉ុន្តែទីផុតបានមក EBC អញ្ចឹងណាបាទបាទហើយឃើញថាពូអញ្ជើញមកហ្នឹងតាមដែលការពិគ្រោះយោបល់អីហ្នឹងគឺថាបញ្ហាសុខភាពលើឈាមខ្លាំងហើយផលិតផលដែលពូប្រើហ្នឹងគឺជាមួយ EBC ហ្នឹងផលិតផលអីខ្លះទៅពូដែលបានប្រើកន្លងមកណាខ្ញុំនិយាយត្រង់មុនបងវាតាំងពីយើងប្រុសកាតតាំងពីយើងវាថាមានកអនោះខ្លះទៅហើយអាចទឹកជួយអានោះយើងអាចបានប៉ុន្តែខ្ញុំប្រើច្រើនប្រើ200ណាមកការនឹងមួយហើយនឹងបាទវីតាមីន C នឹងមួយបាទបាននឹងហើយនឹងពិសេសហើយអាកូឡេស៊ីអាបើកសាច់បាទកូឡេស៊ីផ្លើនឹងមកដូចផ្លើនឹងអាជួយយ៉ាងសំខាន់គឺឲ្យតលើខ្ញុំអាចជប់ខ្ញុំតាំងចិត្តថាតថ្ងៃខ្ញុំស្លាប់ខ្ញុំប្រើរាល់ថ្ងៃមួយថ្ងៃមួយកញ្ចប់ថ្ងៃចប់រៀបដេកនឹងដាក់ទៅដេកស្រួលហើយវា
អាចដូចថាឲ្យយើងបាត់ឡើងទៀនចឹងហ្មងបាទបាទពូទុកចិត្ត 100% បងបាទបាទខ្ញុំឮពូបញ្ជាក់ដែរថាឥឡូវនេះជាបាទអីសប្បាយចិត្តណាស់ពីមុនហ្នឹងថាធ្ងន់ណាស់លើឈាមហ្នឹងបាទបាទធ្ងន់មែនទេបាទអញ្ចឹងឥឡូវបើនិយាយពីរឿងឈាមហ្នឹងអាឡឹងលេងអីហើយណាលេងដូចថាសុខភាពល្អលេងវិលលេងអីអស់ណាបាទលេងធម្មតាអត់ប្រាណអីបានធម្មតាមុនអត់ប្រាណអត់ទៅហ៊ានហាត់ទៅវារឿងហត់ផងហើយវាដូចថាវាលើឈាមហាត់ប្រាណខ្លាំងអត់បានណាបាទបាទដល់ឥឡូវខ្ញុំបានធម្មតាអត់អីខ្ញុំទៅទៅហើយអូលពូ70ទៅហើយណាបាទបាទបាទខ្ញុំស្នាដែរបាទបាទនេះឃើញអីឃើញអញ្ចេះខ្ញុំឃើញពូប្រើច្រើនដែរនិយាយទៅម្ដងហ្នឹងគឺថាប្រើខ្លាំងបាទហើយកាឡេស៊ីផ្លាស់នេះមើលរយៈពេលដែលពូប្រើតាំងពីនឹងមកដល់ឥឡូវហ្នឹងវាប្រមាណហើយពូដូចមួយឆ្នាំនៅទេអីក៏មិនទាន់ទេបាទបាទចូលមួយឆ្នាំហើយមើលទៅប៉ុន្តែគាត់ថាយើងជាប្រើដល់គ្រូដាក់មុនបងតែ3ប្រអប់ទេណាបាទបាទហ្នឹងឥឡូវយក3ប្រអប់ទេតែដាក់ទៅដឹងតែបាត់ឡើងឈាមហើយខ្ញុំមុនបងមិនជឿដែរបាទបាទតែដល់យកប្រើទៅវាដូចម្ដងមែនគេប្រើតបជាប់ទៅឥឡូវចូលខែមួយឆ្នាំហើយខ្ញុំប្រើជាប់រហូតហ្មងបាទកាឡេស៊ីនឹងដាក់ដល់ហើយបាទបាទបាទប្រើខ្លាំងបាទបាទបាទអីចុះឥឡូវមើលមានពេលណាមួយឡើងទៀតដែរអត់ទេរីកោស្រួលអញ្ចឹងរហូតមកតាំងពីហ្នឹងមកឥឡូវនេះពួកយើងប្រើរងឯងមិនដឹងឡើងអីផងនឹកដឹកនឹកងារព្រោះចិត្តខ្លាញ់ឡើងឈាមអីទេថាម្យ៉ាងស្ដាប់ជឿលោកគ្រូនិយាយទៅស្ដាប់ទៅដូចធម៌ទេសនាអញ្ចឹងបាទបាទស្ដាប់ទៅថាវាទំនងសំរុំតាមសុខភាពដែលយើងទទួលបានទាំងទុកផលិតផលហ្នឹងទៅវាដូចថាលែងព្រួយបារម្ភរឿងឡើងឈាមទៀតបាទបាទអឺអីចុះអាបញ្ហាសុខភាពក្រៅពីលើឈាមហ្នឹងយ៉ាងម៉េចដែរដូចជាកន្លងមកអស់កម្លាំងឬក៏មានបញ្ហាផ្សេងៗហ្នឹងយ៉ាងម៉េចដែរឥឡូវក៏ដូចជាអត់អីដូចថាវាជួយគ្រប់មុខដែរប៉ុន្តែខ្ញុំថែម200ណាអត់ចោលដែរបាទបាទគឺថាអានឹងទឹក5ងាយ5ហ្នឹងទៅគឺថារាល់ថ្ងៃហ្នឹងទៅហើយនឹងឥឡូវនេះយប់ទៀតដែរខ្ញុំដាក់មកចប់ហ្នឹងទៅបានដឹងថាស្រួលខ្លួនរហូតហ្នឹងបាទបាទបាទអីបាទឃើញថាលពូក៏មិនមែនប្រើតែឯងទេកន្លងមកហ្នឹងក៏មានបងប្អូនកូនចៅនឹងហូហាយច្រើនដែរមែនហ្នឹងតាមដែលគេឃើញលពូស្រួលខ្លួនមិនអញ្ចឹងហ៎បាទបាទកូនចៅហ្នឹងមកពូចមកនិយាយទៅខ្ញុំឲ្យប្រើទាំងអស់អា1000ហ្នឹងហើយហូតដល់ទាំងឥឡូវហ្នឹងមានកំណត់មួយចង់ទាំងលក់រៀតដល់វាជាខ្លួនឯងអញ្ចឹងបាទបាទអេបាទល្អតើមានអីបាទហើយបាទឃើញជាក់ស្ដែងណាឥឡូវនៅប្រិមិត្តយើងដែលកំពុងតាមដានស្ដាប់ហ្នឹងគាត់នៅតែខ្មៅលពូណាហើយក្នុងប្រហែលជាមិនយូរទេតាមមើលខ្ទង់ប្រហែលជាយ៉ាងយូរ4-10ថ្ងៃទៀតពូគាត់មានស្តុកលក់បន្តណាអ្នកនៅតែខ្មៅហ្នឹងអាចទិញពីគាត់បានណាណាបាទជាក់ស្ដែងបាទគាត់ជាស្រួលខ្លួនបាទអញ្ចឹងឥឡូវនេះឃើញថាអ្វីហ្នឹងគឺបានប្រសើរអស់ហើយលពូណាតាក់ទងនឹងឈាមតាក់ទងនឹងអីហ្នឹងគឺស្រួលខ្លួនយូរមែនទែនបាទពូចុងក្រោយនៃកិច្ចសម្ភារនេះពូមានពាក្យពេចអីផ្ដាំផ្ញើទៅកាន់ប្រិមិត្តដែលយើងកំពុងតាមដានស្ដាប់ពូអញ្ជើញបាទបាទបាទចុងក្រោយនេះខ្ញុំសូមផ្ដាំផ្ញើចំពោះបងប្អូនជួនរងចិត្តទាំងអស់ដែលមានជំងឺដូចខ្ញុំអញ្ចឹងបាទបាទបើសិនថាលើកឈាមវិញអានឹងកុំភ្លេចកាឡេស៊ីផ្លាស់បាទ 100% មកខ្ញុំជឿថាបាត់ 100% ហើយឆ្ងាញ់ផ្អែមអត់មានបាទវិញទូចាត់ហ្នឹងអានឹងគឺថាខ្ញុំត្រួតហូបអានឹងបាទរៀបដេកម៉ោង9ម៉ោង10អីហ្នឹងដាក់មកចាប់ទៅដេកទៅព្រឹកហើយអត់ព្រួយខ្លាចតារាទៀតតែចៃឈាមយ៉ាងម៉េចយ៉ាងម៉េចអត់មានព្រួយទេដូចបងប្អូនកុំភ្លេចប្រុសក្រុមហ៊ុន EBC EBC ទីកេះមានអាហារបងប្អូនគ្រប់មុខបាទមិនតែកាឡេស៊ីផ្លាស់ទេតាំងពី200ណាម៉ាកាតាំងពីក្លរ៉ូវីលអីគ្រប់យ៉ាងទាំងអស់មកដំណាក់អត់ពីសែនក៏មានដែរគ្រប់យ៉ាងទាំងអស់បាទបាទជួយបាទហើយឥឡូវហ្នឹងគឺចង់និយាយថាឈឺក្បាលវិលមុខអីក៏អត់ដែរអស់ជាលីងអត់អត់ទេអត់ទេអត់អីបាទអញ្ចឹងអរគុណលោកពូច្រើនណាស់ណានេះជាពាក្យពិតបាទអញ្ចឹងសូមអរគុណលោកពូច្រើនហើយក៏ជូនពរលោកពូណាឲ្យបានសុខភាពល្អព្រមទាំងក្រុមគ្រួសារទៀតបាទខ្ញុំបាទដោយថាឃើញពេលវេលាដល់មកហើយសូមជម្រាបលាដល់ពូតែម្ដងបាទបាទ